ចាប់អារម្មណ៍ខេត្តកំពង់ចាមបន្តិចមុនហ្នឹងទៅកំពង់ស្ពឺអញ្ចឹងឥឡូវយើងឡើងទៅកំពង់ចាមបន្តិចពាក់ព័ន្ធនឹងការហូបចុកសบายបាទសង្ស័យថានាងមិនព្រមទៅយកកៅស្រាវាយក្បាលពីក្រោយបដាលឲ្យរងរបួសធ្ងន់ធ្ងរសមត្ថកិច្ចបានឲ្យដឹងថាមានហេតុការណ៍ហិង្សាមួយបានកើតឡើងកាលពីអាទិត្យថ្ងៃទី14ខែឧសភាឆ្នាំ2018នៅទីតាំងក្នុងការ៉ាអូខេយីហោសុពណ៌កុងគាស្ថិតនៅក្នុងភូមិទី3សង្កាត់វាលវងក្រុងកំពង់ចាមដោយមានកិច្ចសហការពីថៅកែការ៉ាអូខេជាមួយនឹងអាជ្ញាធរស្មៀតសមត្ថកិច្ចពាក់ព័ន្ធចំពោះករណីភ្ញៀវបង្កហិង្សាយកកៅស្រាវាយទៅលើក្បាលនារីបំរើការ៉ាអូខេឋានៈមានចំនួនពាក្យសម្ដីភ្ញៀវបងដែលបានកើតឡើងកាលពីវេលាម៉ោង 00:15 នាទីនៅចំណុចការ៉ាអូខេយីហោសុពណ៌កុងគាមួយសន្ទុះក្រោយមកកម្លាំងនគរបាលក្រុងកំពង់ចាមបានចុះឃាត់ខ្លួនជនសង្ស័យដើម្បីចាត់ការតាមច្បាប់ម្ចាស់ហាងបានប្រាប់ឲ្យដឹងថានៅវេលាម៉ោងយប់ថ្ងៃខែកើតហេតុខាងលើជនសង្ស័យបានចូលមកកជ្រៀងកំសាន្តនៅហាងការ៉ាអូខេរបស់ខ្លួនលោកផឹកស្រវឹងទើបមានចំនួនជាមួយនារីបម្រើសេវារហូតបានប្រើអំពើហិង្សាយកកៅស្រាវាលើក្បាលពីខាងក្រោយបណ្ដាលឲ្យរងរបួសម្ចាស់ហាងខាងលើបានបន្តទៀតថាឃើញមានអំពើហិង្សាកើតឡើងក្នុងហាងយ៉ាងដូច្នោះក៏បានរាយការណ៍មកអាជ្ញាធរមានសមត្ថកិច្ចដើម្បីមានវិធានការចាត់ការតាមច្បាប់ក្រោយពីទទួលបានព័ត៌មានភ្លាមៗកម្លាំងនគរបាលក្រុងកំពង់ចាមបានចុះមកបន្លាយកើតហេតុហើយធ្វើការឃាត់ខ្លួនជនសង្ស័យឈ្មោះសិនឡាលីនភេទប្រុសអាយុ28ឆ្នាំរស់នៅភូមិលេខ4ឃុំអំពិលតាប៉កស្រុកអូរាំងអូវខេត្តត្បូងឃ្មុំពីបទហិង្សាដោយចេតនាដោយវាយនារីម្នាក់នឹងកៅស្រាបានបង្កឲ្យជនរងគ្រោះឈ្មោះម៉ៅច័ន្ទអាយុ23ឆ្នាំស្នាក់នៅភូមិទី3សង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមបណ្ដាលឲ្យរងរបួសក្បាលផ្នែកខាងក្រោយជនសង្ស័យដែលបានយកកៅស្រាលើកនារីរងគ្រោះត្រូវកម្លាំងសមត្ថកិច្ចបាននាំខ្លួនយកទៅកាន់អធិការដ្ឋាននគរបាលក្រុងកំពង់ចាមដើម្បីសាកសួរនិងកសាងសំណុំរឿងតាមនីតិវិធីបាទអញ្ចឹងការផឹកស៊ីសบายផ្លេចគិតពិចារណាទាំងអស់ពេលដែលបានសង្វឹងហើយផ្លេចគិតថាធ្វើទៅវាខុសឬក៏វាត្រូវឲ្យមនុស្សយើងចឹងមែនណាគេថាពេលដែលបងមិនទាន់សង្វឹងបងដឹងដល់ពេលបងសង្វឹងបងលែងដឹងអីអាលីងបាទចូលមកដវងមើលបងគួរឲ្យស្រឡាញ់ណាហើយនេះក៏ធំមើលបងគួរឲ្យស្រឡាញ់តែបានយូរទៅឲ្យគាត់ឲ្យទឹកបដូរលិស័យដាក់ទៅសង្វឹងហើយបងភ្លេចអូនបាត់យកកៅជុលក្បាលអូននេះវិញបាទវាចឹងអាចថាប្របួលនាងទៅចង់ហោមរោងណាចឹងណាបាទដល់ឲ្យនាងប្រកែកថាមិនទៅចឹងព្រោះឲ្យនាងមានក្រុមគ្រួសារត្រូវបាទទៅផ្ទះជួបជុំគ្នាដែរបាទបាត់តែគ្នាមករកការងារចិត្តមិនមែនតែជួនកាលតែដើម្បីជីវភាពបាទសុខចិត្តលើសលួខុសឆ្គងបាទឲ្យអស់លោកមកបំរើអស់លោកបានតែកំដរមិនមែនធ្វើឲ្យសុបាយមកធ្វើឲ្យសុបាយតើមិនមែនមកអោបរឹតលោកស្ទាបស្រេចចិត្តនោះទេបាទបើសិនជាចង់និយាយថាបន្ទប់ក្រៅគេដល់កម្រិតមួយទៀតគេហៅថាមានកាមេរ៉ាចាប់នោះបាទគេអាចប្តឹងអស់លោកពីបត់បៀនបាទអាហ្នឹងនៅប្លុកហ្នឹងលេងបៀនមានដែរព្រោះគេឲ្យបៀនពីបត់បៀនហ្នឹងហើយបាទព្រោះថាគ្រីរ៉ូស៊ីបែបអាជីពរបស់នេះគឺបំរើការងារតាមទូនាទីបាទប៉ុន្តែធម្មតាថាចូលកន្លែងហ្នឹងគេគិតថាកន្លែងហ្នឹងស្រីណាក៏ដូចស្រីណាដែរបាទដូចកន្លងមកមានអ្នកអបញ្ញាអាយដាមអីមានលុយធំធំហ៎ឃើញបាល់ហ៎បាទនៅតែកើតរឿងអញ្ចឹងអានេះជាគេក្រៅគេគេយីវាយូរដែរពួករឿងហ្នឹងអាបាទហ្នឹងហើយបាទអីស្អីលោស្អីអានេះយើងកុំលឹកកូឡូសូបាទកូឡូសូហ្នឹងហើយហ្នឹងហើយយេព្រោះតែលុយចង់ញឹកទៅណាក៏បានឲ្យគ្នារួមបញ្ជាឲ្យគ្នារួមស្រេចចិត្តបាទឥឡូវបើមិនធ្វើតាមខ្លាញ់គ្នាខ្លាញ់បាទបាទហើយណាមួយដើម្បីប្រាក់ផងទី1ទី2ទៀតខ្លាញ់ផងអញ្ចឹងធ្វើទៅ
ណាបាទហើយខ្លាចណាមួយខ្លាចអីគេខ្លាចអស់លោកហ្នឹងគាត់មានខ្នាយបាទអញ្ចឹងបើមិនធ្វើតាមគាត់ដាក់ភោងនឹងគាត់អត់សុខចិត្តគាត់ហ្នឹងហើយថតស្គងទៅប្រដំនិស័យឯពីភាពស្លូតត្រង់ពីភាពសុភាពទៀតតែយើងក៏មិនបាត់ដែរមន្ត្រីទាំងនោះបាទមន្ត្រីទាំងនោះត្រូវមិនបានដុល្លារកាណាទៅចាប់ទោសរណើទេឯងដោយមានថាសើដែរឃើញដែរបាទព្រោះថារឿងត្រូវបានបិទយ៉ាងស្រួលស្ងាត់ជ្រាបបាទជាពិសេសអង្គមកក៏យ៉ាងដែរមានអង្គញាស្អីអង្គញាឯដំទៀតអូហោរទីពីអ្នកក្រុមគ្រួសារបាញ់ប្រពងមកប៉ាំងនៃធានដំយើងក៏បានលើកផ្សាយដែរក្នុងកម្មវិធីកំណត់របស់រាជបាទបាទហើយចង់និយាយថាដូចជាដូចជាមិនមានណាមួយទៅធ្វើអីកើតកើតបាទមិនអាយនិយាយថាអីអត់ផលតាបាទបាទគ្មានណាហ៊ានចូលមន្ត្រីធំមិនហ៊ានចូលតែអង្គញាមានលុយបង្ករៈឆ្កែបៀវសេរីធំធំប៉ុន្តែច្បាប់គេអត់គិតចឹងទេបើនិយាយពីច្បាប់ហើយបើនិយាយបន្តទៀតចង់និយាយថាមន្ត្រីដែលគ្រប់គ្រងផ្ទះរបស់គាត់នោះបើនិយាយថានៅភូមិឃុំសង្កាត់ណាខណ្ឌណានោះគឺមន្ត្រីទាំងនោះធំជាងគាត់បាទមិនមែនគាត់ធំទេព្រោះគាត់ជាអាជ្ញាធរប៉ុន្តែមន្ត្រីខណ្ឌបាទមន្ត្រីសង្កាត់ទាំងនោះគឺមិនហ៊ានទៅអើតតែក្បែរផងហេសយបាទខ្លាចបាទខ្លាចនៅអំណាចទឹកអំណាចទឹកប្រាក់បាទអញ្ចឹងធ្វើឲ្យសង្គមយើងមានបញ្ហាជារៀងរហូតហើយធ្វើឲ្យមានបញ្ហាបាញ់បោះទៅគឺអត់បញ្ហាគេថាបាញ់បានទៀតចាំថ្ងៃក្រោយបាញ់ទៀតបាទ